សួស្តីលោកអ្នកនាងជាទីមេត្រីខ្ញុំហាសានសូមជម្រាបសួរពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងនៅលើគេហទំព័រជាភាសាខ្មែរសម្រាប់យប់ថ្ងៃពុធទី17ខែមេសាត្រូវជាថ្ងៃ9កើតខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2567គ្រិស្តសករាជ2024ជាបឋមសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃលោកសំរងស៊ីចោទថាលោកហ៊ុនសែនជាមេដឹកនាំក្បត់ក្បត់ជាតិកាត់ទឹកដីឲ្យបរទេសឈ្លានពានក្រុមអ្នកខ្លាំមើលថាពាក្យសន្តិភាពគ្រាន់តែជាពាក្យគំរាមដើម្បីការពារអំណាចបន្តពូជត្រកូលហ៊ុនថ្ងៃទី17ខែមេសា49ឆ្នាំមុនអ្នករស់នៅក្រុងភ្នំពេញត្រូវបង្ខំចាកចេញពីទីក្រុងរីឯខែមេសាឆ្នាំនេះលោកហ៊ុនសែនត្រូវគេចាត់ទុកថាកំពុងបើកសក្ការៈជ្រែករៀចដូចស្រេចកនបុណ្យចូលឆ្នាំខ្មែររយៈពេល3ថ្ងៃភ្ញៀវទេសចរនិងអន្តរទេសចរជាតិនិងអន្តរជាតិធ្វើដំណើរទៅកំសាន្តនៅទូទាំងប្រទេសកម្ពុជាជាង13លាននាក់វៀតណាមថាប្រជាជនហ្វូណនដេជូអាចនឹងប៉ះពាល់ជីវៈចម្រុះបរិស្ថានទន្លេមេគង្គបើត្រូវបានស្ថាបនាជាបន្តទៅទៀតនេះខ្ញុំហាសានសូមជូនព័ត៌មានពិស្ដាអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីចោទថាមេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនជាមេដឹកនាំដែលមានបាតដៃប្រឡាក់ឈាមរាសខ្មែរស្លូតត្រង់ដូចគ្នានិងមេដឹកនាំខ្មែរក្រហមលោកប៉ុលពតប៉ុន្តែលោកហ៊ុនសែនមានចំណុចអាក្រក់ខ្លាំងជាងនៅត្រង់ថាគាត់លួចក្បត់ជាតិកាត់ក្បត់ជាតិខ្មែរកាត់ទឹកដីឲ្យបរទេសឈ្លានពានអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីសរសេរនៅលើទំព័រ Facebook របស់លោកនៅថ្ងៃនេះថាជារៀងរាល់ឆ្នាំនៅថ្ងៃទី17ខែមេសាពលរដ្ឋខ្មែរទាំងអស់សូមចងចាំថាមេដឹកនាំបកប្រជាជនកម្ពុជាលោកហ៊ុនសែនបានបំរើមេដឹកនាំខ្មែរក្រហមលោកប៉ុលពតយ៉ាងស្មោះស្ម័គ្រជិត3ឆ្នាំចាប់ពីឆ្នាំ1975ដល់1977ហើយពួកគេទាំងពីរមានបាតដៃប្រឡាក់ឈាមខ្មែរដូចគ្នាលោកសំរងស៊ីលើកឡើងទៀតថាទោះបីជាមេដឹកនាំខ្មែរក្រហមលោកប៉ុលពតបានប្រព្រឹត្តអំពើប្រេយផ្សៃប្រឡាយពូជសាសន៍ជាតិខ្មែរយ៉ាងណាក៏ដោយក៏នៅមិនដល់កម្រិតមេដឹកនាំខ្មែរដែលវៀតណាមលើកបន្ទប់លោកហ៊ុនសែននោះដែរព្រោះលោកហ៊ុនសែនមិនត្រឹមតែធ្លាប់សម្លាប់ខ្មែរដោយលោកប៉ុលពតទេថែមទាំងជាជនក្បត់ជាតិដែលលួចកាត់ទឹកដីខ្មែរទៅឲ្យបរទេសឈ្លានពានមិនព្រមធ្វើនិងព្រមធ្វើជាខ្ញុំកញ្ចេះបំរើនយោបាយបរទេសដើម្បីបំផ្លាញជាតិខ្មែររហូតដល់សប្តាហ៍នេះចំណែកឯតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអានធ្លាប់លើកឡើងកាលពីពេលកន្លងទៅថាមេដឹកនាំបកកណ្ដាលអំណាចលោកហ៊ុនសែនគឺជាជនក្បត់ជាតិក្បត់ជាតិឯងដែលបានចូលរួមសម្លាប់ពលរដ្ឋខ្មែរក្នុងសម័យប៉ុលពតក្នុងឋានៈជាមេតបខ្មែរក្រហមម្នាក់ក្រោមការរៀបចំរបស់គណៈបកកុម្មុយនីសវៀតណាមកុម្មុយនីសកម្ពុជាដែលមានមេដឹកនាំដែលមានដើមកំណើតពីប្រទេសវៀតណាមអស់រយៈពេលជាង2ឆ្នាំក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតលោកអ៊ុំសំអានលើកឡើងទៀតថាលោកហ៊ុនសែនបានចូលបម្រើរបបខ្មៅងងឹតនេះក្នុងឋានៈជាមេតបខ្មែរក្រហមម្នាក់នៅភូមិភាគបូព៌ាអស់រយៈពេលជាង2ឆ្នាំបន្ទាប់ពីឆ្នាំ1975ដល់ពាក់កណ្ដាលឆ្នាំ1977ក្នុងនោះលោកហ៊ុនសែនក៏បានកាប់សម្លាប់ពលរដ្ឋស្លូតត្រង់ជាច្រើនអ្នកដែរជាពិសេសក្នុងចំណោមសហគមន៍ខ្មែរអ៊ីស្លាមនៅស្រុកក្រូចឆ្មាខេត្តកំពង់ចាមត
ំណាងរាជគណៈបក្សសង្គ្រោះជាតិរូបនេះអះអាងថាក្រោយមកដោយសារតែលោកហ៊ុនសែនអសមត្ថភាពក្នុងការប្រយុទ្ធប្រឆាំងនឹងកងទ័ពវៀតណាមនៅតាមតំបន់ព្រំដែនទើបប៉ុលពតនិងអង្គការចាត់តាំងខាងលើសម្រាប់ចាត់វិធានការលើរូបគាត់ហើយដោយសារតែខ្លាចថ្នាក់ដឹកនាំខាងលើរបស់ខ្លួនសម្លាប់លោកហ៊ុនសែនក៏រត់ទៅប្រទេសវៀតណាមសូមឲ្យកងទ័ពវៀតណាមជួយការពារនិងសូមឲ្យយកគាត់ធ្វើជាអ្នកបម្រើរបស់ពួកគេតាំងពីពេលនោះមកលោកបន្ថែមថាការរត់ភៀសខ្លួនទៅប្រទេសវៀតណាមនៅពេលនោះមិនមែនដោយសារតែលោកហ៊ុនសែនអាណិតអាសូរប្រជារាស្ត្រខ្មែរនោះទេប៉ុន្តែដោយសារតែគាត់ខ្លាចថ្នាក់លើរបស់គាត់សម្លាប់គាត់តែប៉ុណ្ណោះលោកអ៊ុំសំអានបញ្ជាក់ថាក្រោយថ្ងៃ7ខែមករាឆ្នាំ1979ជាពិសេសនៅថ្ងៃទី17ខែមេសាឆ្នាំ1979រហូតដល់ឆ្នាំ1984របបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលដឹកនាំដោយលោកជាស៊ីមលោកហេងសំរិននិងលោកហ៊ុនសែនបានធ្វើពិធីអបអរសាទរថ្ងៃជ័យជំនះ17មេសាជានិច្ចព្រោះពួកគេចាត់ទុកថ្ងៃនោះជាជ័យជំនះរបស់ពួកខ្លួននិងបានចោទថាប៉ុលពតបានប្លន់ថ្ងៃជ័យជំនះនេះពីពួកគេដូច្នេះគឺមានន័យថាអ្នកដែលបន្តវេនពិតប្រាកដពីប៉ុលពតក្រោមការរៀបចំរបស់បក្សកុម្មុយនីសកម្ពុជាគឺបានបង្កើតឡើងដោយវៀតណាមក្នុងឆ្នាំ1951គឺលោកហ៊ុនសែននេះតែម្ដងអ្នកសង្កេតការណ៍លើកឡើងថាសប្ដាហ៍នេះប្រទេសកម្ពុជានិងពលរដ្ឋខ្មែរមិនមែនគ្រប់គ្រងដោយច្បាប់នោះទេគឺគ្រប់គ្រងដោយគណៈបក្សប្រជាជនកម្ពុជាសុទ្ធសាធចំណែកឯគណៈបក្សប្រជាជនកម្ពុជាក៏មិនមែនគ្រប់គ្រងដោយមន្ត្រីជាន់ខ្ពស់ក្នុងបក្សនេះដែរគឺគ្រប់គ្រងដោយក្រុមគ្រួសារត្រកូលហ៊ុនតែប៉ុណ្ណោះចំណែកក្រុមគ្រួសារត្រកូលហ៊ុនត្រូវគ្រប់គ្រងដោយរដ្ឋាភិបាលវៀតណាមទាំងស្រុងដូច្នេះមានន័យថាប្រទេសកម្ពុជាគឺកំពុងគ្រប់គ្រងដោយវៀតណាមតាមរយៈត្រកូលហ៊ុនយ៉ាងណែនរយៈពេលជាង40ឆ្នាំកន្លងមកនេះហើយនឹងទៅអនាគតអ្នកខ្លាំមើលលើកឡើងថាពាក្យសន្តិភាពគ្រាន់តែជាពាក្យគំរាមដើម្បីការពារអំណាចបន្តពូជវងត្រកូលហ៊ុនត្រកូលហ៊ុនតែប៉ុណ្ណោះពីការតវ៉ាទាមទារពីប្រជាពលរដ្ឋខ្មែរដែលចង់បានលទ្ធិប្រជាធិបតេយ្យពិតប្រាកដព្រោះថាសប្ដាហ៍ថ្ងៃនេះលោកហ៊ុនសែនប្រើអំណាចចាប់ពលរដ្ឋស្លូតត្រង់ដាក់គុកគឺសុទ្ធតែក្រោមលេសការពារសន្តិភាពអនុប្រធានវេទិកាពលរដ្ឋលោកម៉ែនណាតប្រាប់សារព័ត៌មាន The Cambodia Daily ថាពាក្យសន្តិភាពដែលចេញពីមាត់បុគ្គលក្រាញអំណាចបន្តវងត្រកូលដោយលោកហ៊ុនសែនគឺពាក្យបោកប្រាស់ពលរដ្ឋខ្មែរសុទ្ធសាធព្រោះថាសន្តិភាពនៃប្រទេសមួយឬប្រជាជាតិមួយគឺសំដៅដល់ប្រទេសដែលមានការអនុវត្តច្បាប់ពេញលេញរាប់ចាប់តាំងពីមេដឹកនាំកំពូលនៃប្រទេសនោះរហូតដល់មន្ត្រីរាជការនិងពលរដ្ឋគ្រប់រូបប៉ុន្តែមិនមែនជាច្បាប់ដែលស្ថិតនៅក្រោមបាតជើងមេដឹកនាំដោយត្រកូលគ្រួសារត្រកូលហ៊ុនអនុវត្តសប្ដាហ៍ថ្ងៃនេះទេលោកម៉ែនណាតលើកឡើងថាកម្ពុជារដ្ឋជាប្រទេសមួយដែលជាប់ពិន្ទុអាក្រក់ស្ទើរតែគ្រប់យ៉ាងដូចជាពិន្ទុអាក្រក់ខាងអំពើពុករលួយពិន្ទុអាក្រក់ខាងការគៀបសង្កត់សេរីភាពពលរដ្ឋនិងជាប់ពិន្ទុអាក្រក់ខាងនីតិរដ្ឋជាដើមលើពីនេះទៅទៀតក៏ជាប់ឈ្មោះអាក្រក់ជាប្រទេសដែលប្រព្រឹត្តអំពើអុក្រិតនានាផងដែរដូចជាជាប់ឈ្មោះជាប្រទេសជួញដូរគ្រឿងញៀនជាប់ឈ្មោះជាប្រទេសជួញដូរមនុស្សជាប់ឈ្មោះជាប្រទេសលាងលុយកខ្វក់និងជាប់ឈ្មោះជាប្រទេសលក់ទ្រព្យសម្បត្តិធនធានធម្មជាតិរបស់ខ្លួនខណៈនាយករដ្ឋមន្ត្រីថ្មីលោកហ៊ុនម៉ាណែតក៏ជាប់ឈ្មោះជាមេដឹកនាំកខ្វក់ថែមទៀតតែបែរជាមកអួតថាជាប្រទេសមានសន្តិភាពទៅវិញអនុប្រធានវេទិកាពលរដ្ឋរូបនេះបញ្ជាក់ថាប្រទេសកម្ពុជាមិនអាចរាប់ចូលជាប្រទេសដែលមានសន្តិភាពបានទេនៅពេលដែលលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សយុត្តិធម៌សង្គមនិងសេរីភាពនយោបាយព្រមទាំងសិទ្ធិជាមូលដ្ឋាននានារបស់ពលរដ្ឋនៅតែរងនឹងការគាបសង្កត់ដោយសប្ដាហ៍នេះលើសពីនេះទៅទៀត
ប្រទេសកម្ពុជាក៏កំពុងតែស្ថិតក្នុងការគ្រប់គ្រងដោយឯកបកក្នុងនាមជាប្រទេសដែលមានដែលប្រកាន់របបលទ្ធិប្រជាធិបតេយ្យទៀតនោះគឺរដ្ឋតែបង្ហាញកាន់តែច្បាស់ថែមទៀតថាប្រទេសកម្ពុជាកាន់តែនៅឆ្ងាយពីសន្តិភាពនិងកំពុងរមៀលទៅរកជ្រោះមរណៈក្នុងរបបផ្ដាច់ការសម្រាប់ពលរដ្ឋខ្មែរគ្រប់រូបទៅវិញកាលពីថ្ងៃទី16ខែមេសាឆ្នាំ2024មេដឹកនាំបកកណ្ដាលអំណាចនិងជាប្រធានព្រឹទ្ធសភាលោកហ៊ុនសែនបានសរសេរលើទំព័រ Facebook របស់លោកថាបើគិតចាប់ពីថ្ងៃទី16ខែមេសាឆ្នាំ1975រហូតដល់ថ្ងៃទី16ខែមេសាឆ្នាំ2024នេះគឺមានរយៈពេល49ឆ្នាំហើយដែលលោកបានរងគ្រោះពីការភ្នែកខាងឆ្វេងលោកហ៊ុនសែនបញ្ជាក់ថាដោយសារតែមូលហេតុនេះហើយទើបលោកខិតខំបញ្ចប់សង្គ្រាមនាំទៅរកសន្តិភាពឯកភាពជាតិឯកភាពទឹកដីបង្កើតនៅការសប្បាយរីករាយជូនពលរដ្ឋខ្មែរគ្រប់រូបដូច្នេះពលរដ្ឋគ្រប់រូបត្រូវតែរួមគ្នាការពារសន្តិភាពឲ្យខាងតែបានប៉ុន្តែអ្នកសង្កេតការលើកឡើងថាដើម្បីឲ្យប្រទេសកម្ពុជាមានសន្តិភាពនិងមានស្ថិរភាពនយោបាយពិតប្រាកដទាល់តែកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី1991និងរដ្ឋធម្មនុញ្ញត្រូវបានរដ្ឋាភិបាលយកទៅអនុវត្តឲ្យបានពេញលេញប៉ុន្តែការដឹកនាំតាមរបៀបរំលោភបំពានច្បាប់ពីរដ្ឋាភិបាលឯកបកបច្ចុប្បន្ននេះគ្រាន់តែជាសន្តិភាពសម្រាប់អ្នកមានអំណាចតែប៉ុណ្ណោះខណៈពលរដ្ឋខ្មែររស់ក្នុងភាពភ័យខ្លាចដូចក្នុងសម័យសង្គ្រាមដដែលប្រពន្ធដដែលលើកឡើងទៀតថាការគ្រប់គ្រងនិងការគៀបសង្កត់របស់លោកហ៊ុនសែនដែលដឹកនាំដោយការរំលោភលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី1991និងរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាយ៉ាងព្រៃផ្សៃសប្តាហ៍នេះគឺជាភស្តុតាងយ៉ាងជាក់ច្បាស់ពីការបំផ្លាញសន្តិភាពនិងបង្កអសន្តិសុខធ្ងន់ធ្ងរដល់ប្រទេសកម្ពុជាទាំងមូលទោះជាយ៉ាងណាក៏ដោយការអនុវត្តច្បាប់ដោយរាជរដ្ឋាភិបាលដែលដឹកនាំដោយបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនជាង40ឆ្នាំមកនេះត្រូវគេមើលឃើញថាបានរំលោភបំពានច្បាប់រំលោភសិទ្ធិពលរដ្ឋនិងជន់ឈ្លីលទ្ធិប្រជាធិបតេយ្យយ៉ាងធ្ងន់ធ្ងរដែលជាហេតុធ្វើឲ្យពលរដ្ឋគ្រប់រូបមិនទទួលស្គាល់ថាជាប្រទេសកម្ពុជាជាប្រទេសដែលមានសន្តិភាពនោះឡើយលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកហើយបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកអ្នកនាងយល់ថាសារព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate បាទសូមអរគុណថ្ងៃ17មេសាឆ្នាំ2024នេះជាគម្រប់ខួបលើកទី49ឆ្នាំនៃការដួលរលំរបបលន់នល់ដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកហើយជាពេលដែលប្រទេសកម្ពុជាធ្លាក់ក្រោមកណ្ដាប់ដៃនៃរបបខ្មែរក្រហមដែរជាធម្មតានៅពាក់កណ្ដាលខែមេសាពលរដ្ឋខ្មែរទូទាំងប្រទេសនាំគ្នាប្រារព្ធពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិហើយនៅថ្ងៃទី17ខែមេសាកាលពី49ឆ្នាំមុនជាថ្ងៃដែលខ្មែរក្រហមវាយបំបែកសមរភូមិចុងក្រោយគឺទីក្រុងភ្នំពេញដំណើរពេលដែលពលរដ្ឋខ្មែរនៅទីក្រុងភ្នំពេញពេលនោះកំពុងប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីដោយគ្មានអ្នកណាម្នាក់ធ្លាប់គិតថានឹងនិរិះប្រាត់ប្រាសគ្រួសារដែលអាចកើតឡើងមួយប្រព្រឹត្តភ្នែកបែបនោះទេចំណែកឯក្នុងខែមេសាឆ្នាំ2024នេះដោយអ្វីដែលបានគ្រោងទុកគឺជាថ្ងៃដែលអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនប្រធានបកកណ្ដាលអំណាចនិងជាប្រធានក្រុមប្រឹក្សាព្រះមហាក្សត្រ
បានជាប់ឆ្នោតជាប្រធានដឹកនាំស្ថាប័នព្រឹទ្ធសភាក្នុងឋានៈជាប្រធានព្រឹទ្ធសភាដែលមានឋានៈជាប្រមុខរដ្ឋស្ដីទីនៅពេលដែលព្រះមហាក្សត្រអវត្តមានពីប្រទេសលោកក៏នឹងចុះហត្ថលេខាលើឯកសារជាតិសំខាន់ៗឬព្រះរាជក្រឹត្យនានាដែលស្នើដោយនាយករដ្ឋមន្ត្រីលោកក៏ជាប្រធានក្រុមប្រឹក្សាព្រះរាជបល្ល័ង្កដែលជាស្ថាប័នជ្រើសរើសអ្នកស្នងរាជផងដែរដែលអ្នកវិភាគខ្លះលើកឡើងថាការឡើងកាន់អំណាចរបស់លោកហ៊ុនសែននៅពេលនេះប្រៀបដូចជាព្រះស្រីជេដ្ឋាធិរាជរាមាធិបតីឬហៅថាស្ដេចកនជ្រែករាជពីប្របាទសកុណបុត្រដូច្នោះដែរលោកតាំងសារដាមានសេចក្តីរាយការណ៍អំពីរឿងនេះពុស្ដាបងប្អូនទាំងអង្គប្រិយប្រងទាំងឡាយតាមទីញោមដៃខំមើលសំណុកប្រវត្តិវិទូជាច្រើនទាំងខ្មែរនិងបរទេសដូចជាលោក David Chandler និងលោក Van Dyckaon បានសរសេររៀបរាប់ថាស្របពេលដែលប្រជាជនខ្មែរក្នុងទីក្រុងភ្នំពេញកំពុងប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មីនៅថ្ងៃទី17ខែមេសាឆ្នាំ1975ខ្មែរក្រហមបានវាយបំបែកសមរភូមិចុងក្រោយក្នុងទីក្រុងភ្នំពេញចំណែកឯកងទ័ពសាធារណរដ្ឋខ្មែរលើកទង់ជ័យសរព្រមចុះចាញ់ពលរដ្ឋខ្មែរទាំងអស់រីករាយហើយសង្ឃឹមថាប្រទេសជាតិនឹងមានសុខសន្តិភាពនិងសុខសន្តិរានហើយព្រោះកងទ័ពខ្មែរក្រហមពេលនោះស្ថិតក្រោមរដ្ឋាភិបាលដែលមានសម្ដេចព្រះនរោត្តមសីហនុជាប្រមុខរដ្ឋទាហានខ្មែរក្រហមដែលមានសម្លៀកបំពាក់ពណ៌ខ្មៅភាគច្រើនជាក្មេងមានអាយុចន្លោះពី16ទៅ17ឆ្នាំពួកគេមានទឹកមុខមាំមិនញញឹមញញែមបន្តិចណាសោះទាហានទាំងនោះបានប្រកាសឲ្យប្រជាជនចេញពីទីក្រុងពី2ទៅ3ថ្ងៃដោយមិនចាំបាច់យកសម្ភារៈទៅច្រើនពេកនោះទេព្រោះប្រជាជនទាំងនោះអាចត្រឡប់មកស្រុកវិញក្រោយពេល2ឬ3ថ្ងៃទៀតគ្មាននរណាម្នាក់ធ្លាប់គិតថាការនិរាសព្រាត់ប្រាសគ្រួសារកើតឡើងមួយប្រព្រឹត្តភ្នែកបែបនេះសោះនៅពេលដែលប្រជាជន17មេសាណាដៅយឺតត្រូវកងទ័ពខ្មែរក្រហមបាញ់សម្លាប់ចោលនៅតាមដងផ្លូវតែម្ដងហើយប្រជាជនរាប់សែននាក់ដែលព្យាយាមចាកចេញពីទីក្រុងតាមបទបញ្ជានោះដឹងច្បាស់ហើយថាពួកគេទំនងជាគ្មានវាសនាត្រឡប់មកជួបជុំបងប្អូនឬម្ដាយឪពុកនៅឯផ្ទះវិញនោះឡើយប្រជាជនខ្លះដែលចាស់ជរានោះដួលឈឺដេករណោករណែលតាមដងផ្លូវសំបីតែអ្នកជំងឺដែលដើរមិនរួចនោះក៏ត្រូវបង្ខំចិត្តវាចេញពីមន្ទីរពេទ្យជាមួយមនុស្សរាប់សែននាក់ឯទៀតដែរក្រៅពីចំនួនមនុស្សចេញពីទីក្រុងហើយខ្មែរក្រហមបានលុបចោលរាល់កម្មសិទ្ធិឯកជនរូបិយវត្ថុជាតិក៏ត្រូវបោះបង់ចោលហើយធនាគារជាតិក៏រងនឹងការបំផ្លិចបំផ្លាញមិនដំណើរការបានដែរចំណែកទីតាំងរោងចក្រឧស្សាហកម្មវិញត្រូវគេបោះបង់ចោលមិនអាចដំណើរការគ្មានឡើយកម្មសិទ្ធិឯកជនព្រោះគ្រប់យ៉ាងត្រូវស្ថិតក្រោមការគ្រប់គ្រងរបស់រដ្ឋវត្តអារាមដែលធ្លាប់ជាកន្លែងសក្ការៈបូជាតាមបែបព្រះពុទ្ធសាសនាបានក្លាយទៅជាកន្លែងចិញ្ចឹមជ្រូកហើយព្រះសង្ឃត្រូវខ្មែរក្រហមចាប់សឹកនិងធ្វើទុកបុកម្នេញឬសម្លាប់ចោលផងក៏មានដែរការងារប្រចាំថ្ងៃនៅស21វិញខ្ញុំពិតជាត្រូវបានជំរុញឬយើងហៅថាគៀបសង្កត់ក៏បានអតីតប្រធានមន្ទីរស21ឬគុកទួលស្លែងលោកកាំងគិកអ៊ីវហៅដូចធ្លាប់បានសារភាពនៅចំពោះមុខអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាកន្លងមកថាថ្ងៃទី17មេសាឆ្នាំ1975គឺជាថ្ងៃដំបូងនៃការចាប់ផ្ដើមនៅភាពមហន្តរាយនៃប្រទេសកម្ពុជាក្រោមការដឹកនាំរបស់ពលពតដែលជាអគ្គលេខាបកដឹកនាំរបបកម្ពុជាប្រជាធិបតេយ្យដូចអះអាងថាក្រោយថ្ងៃទី17ខែមេសាឆ្នាំ1975ពលពតកើតចិត្តភ្លឺតភ្លឿនខ្លាំងណាស់បានលើកមាគាដែលប៉ះពាល់ដល់អាយុជីវិតមនុស្សនេះមកពីពលពតគាត់មានសពមានគ្រប់
បើក្រឡេកមកមើលទីក្រុងភ្នំពេញនៅខែមេសាឆ្នាំ2024ឯនេះវិញព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហមុនីបានប្រោសព្រះរាជទានតែងតាំងលោកសៃឈុំជាឧត្តមប្រឹក្សាផ្ទាល់របស់ព្រះមហាក្សត្រមានឋានៈស្មើនាយករដ្ឋមន្ត្រីលោកសៃឈុំបានបន្តដឹកនាំព្រឹទ្ធសភាគិតចាប់តាំងពីមរណភាពរបស់អតីតប្រធានព្រឹទ្ធសភាគឺលោកជាស៊ីមដែលជាអតីតប្រធានគណៈបកប្រជាជនកម្ពុជាអ្នកវិភាគនយោបាយមួយចំនួនសង្កេតឃើញថាការតែងតាំងលោកសៃឈុំជាការផ្ដល់ភ្លើងខៀវឲ្យអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនចូលកាន់តំណែងជាប្រធានព្រឹទ្ធសភាសម្រាប់អាណត្តិទី5ទៅតាមការគ្រោងទុករបស់លោកហ៊ុនសែនដើម្បីដឹកនាំប្រទេសពីសំណាក់ក្រុមគ្រួសាររបស់ខ្លួនជាក់ស្ដែងនៅថ្ងៃទី3ខែមេសាឆ្នាំ2024ដោយការគ្រោងទុកលោកហ៊ុនសែនបានឡើងកាន់តំណែងជាប្រធានព្រឹទ្ធសភាក្រោយចាក់ចេញពីកៅអីនយោបាយដ៏កំពូលបាន7ខែបន្ទាប់ពីប្រគល់កៅអីនាយករដ្ឋមន្ត្រីឲ្យទៅកូនប្រុសច្បងរបស់គាត់គឺលោកហ៊ុនម៉ាណែតក្នុងខែសីហាឆ្នាំ2023រួចមកតំណែងព្រឹទ្ធសភាជាតំណែងដែលផ្ដល់តួនាទីកាន់តែទូលំទូលាយមិនត្រឹមតែគ្រប់គ្រងទៅលើស្ថាប័ននីតិប្រតិបត្តិប៉ុណ្ណោះទេប៉ុន្តែបានអូសបន្លាយរហូតដល់ស្ថាប័ននីតិបញ្ញត្តិដ៏កំពូលផងដែរការឡើងកាន់តំណែងជាប្រធានព្រឹទ្ធសភារបស់លោកហ៊ុនសែនត្រូវក្រុមអ្នកវិភាគលើកឡើងថាប្រទេសកម្ពុជាកំពុងស្ថិតក្រោមការដឹកនាំបែបគ្រួសារនិយមនិងប្រៀបដូចជាព្រះស្រីជាថាធិរាជរាមាធិបតីស្ដេចកនឡើងជ្រែករាជពីព្រះបាទសកលនបត្តិដូច្នោះដែរពីព្រោះក្នុងឋានៈជាប្រធានព្រឹទ្ធសភាដែលជាប្រមុខរដ្ឋស្ដីទីនៅពេលដែលព្រះមហាក្សត្រអវត្តមានពីប្រទេសលោកហ៊ុនសែនក៏អាចនឹងចុះហត្ថលេខាលើឯកសារជាតិសំខាន់ៗឬព្រះរាជក្រឹត្យនានាដែលស្នើដោយនាយករដ្ឋមន្ត្រីដែលត្រូវជាកូនបង្កើតរបស់ខ្លួននោះជាស្វ័យប្រវត្តិមិនត្រឹមតែប៉ុណ្ណោះលោកហ៊ុនសែនក៏ជាប្រធានក្រុមប្រឹក្សារាជបល្ល័ង្កដែលជាស្ថាប័នជ្រើសរើសអ្នកស្នងរាជផងដែរត្រង់ចំណុចនេះបើក្រឡេកទៅមើលប្រវត្តិសាស្ត្រក្នុងឯកសារពង្សាវតារខ្មែរដែលលោកហ៊ុនសែនតែងប្រៀបប្រដូចខ្លួនលោកទៅនឹងស្ដេចកននោះបានលើកឡើងថានៅដើមសតវត្សទី18ព្រះរាជាខ្មែរដែលឡើងគ្រងរាជបន្ទាប់ពីព្រះបាទសកលនបត្តិគឺជាអតីតក្មេងវត្តម្នាក់មានឈ្មោះថានីកនក្មេងវត្តនីកនត្រូវបានព្រះបាទសកលនបត្តិជួយទំនប់បំរុងហើយតែងតាំងជាខុនលួងព្រះស្ដេចកនបន្ទាប់មកក្មេងវត្តកនក៏ក្បត់ស្ដេចផែនដីហើយវាដណ្ដើមរាជតែម្ដងយោងតាមឯកសារពង្សាវតារខ្មែរបានលើកឡើងថាព្រះស្ដេចកនដែលជាស្ដេចដណ្ដើមរាជពីព្រះបាទសកលនបត្តិកើតក្នុងឆ្នាំរោងនៅស្រុកស្រីសន្ធរបច្ចុប្បន្នខេត្តកំពង់ចាមក្មេងវត្តកនមានកំណើតក្នុងត្រកូលជាអ្នកងារដែលជាវណ្ណៈទាបបំផុតនៃសម័យនោះហើយដែលមិនជាប់ពូជពង្សណាសោះក្នុងត្រកូលរាជវង្សនោះទេគ្រួសាររបស់នាយកនស្ថិតនៅក្នុងក្រុមពលព្រះគឺជាក្រុមអ្នកងារដែលមានភារៈជាអ្នកថែរក្សាបោសសម្អាតវត្តឪពុករបស់នាយកននាមពិជ័យនាគហើយម្ដាយរបស់នាយកនឈ្មោះនាងបាននាយកនមានបងស្រីម្នាក់ឈ្មោះសដែលល្បីថាមានរូបឆោមបវរល្អលើស្រីទាំងពួងរហូតដល់ព្រះសកលនបត្តិសពព្រះរាជហឫទ័យយ៉ាងខ្លាំងហើយទទួលយកនាងសធ្វើជាស្នំឯកនិងនាំយកនាងសទៅរស់នៅក្នុងព្រះបរមរាជវាំងផងដែរលោកអាដេម៉ាលឺក្លែដែលជាអតីតរេសដង់បារាំងប្រចាំនៅកម្ពុជាសរសេរថាដោយសពព្រះរាជហឫទ័យនិងនាងសនេះខ្លាំងព្រះបាទស្រីសកលនបត្តិក៏យកចិត្តទុកដាក់ចំពោះគ្រួសារនាងសនេះជាពិសេសផងដែរព្រះអង្គបានលើកដំកើងឪពុកនាងឲ្យក្លាយទៅជាមន្ត្រីម្ដាយរបស់នាងក្លាយទៅជានាងម៉ែនាងកនដែលជាប្អូនប្រុសឲ្យក្លាយទៅជាមហាថ្លឹកនិងជាអុកញ៉ាមើលស្នេហាចោមចិត្តរីឯនាងសខ្លួនឯងជាអ្នកម្នាងកេសបុស្បាតាមខ្សែរយៈបងស្រីដែលជាស្នំឯងរបស់ស្ដេចផែនដីនេះហើយដែលនាងកនបានចូលបម្រើការនៅឯក្នុងព្រះបរមរាជវាំងហើយបានក្លាយទៅជាមន្ត្រីជំនិតរបស់ព្រះរាជាព្រះបាទសកលនបត្តិក៏មានព្រះទ័យចង់លួសស្នំឯងនិងនាងកនឲ្យរួចចាក់ផុតពីឋានៈជាពលព្រះ
ក៏ប៉ុន្តែនៅពេលដែលព្រះអង្គពិគ្រោះយោបល់ជាមួយនឹងសេនាមន្ត្រីទៅមន្ត្រីទូលតបវិញថាច្បាប់មិនអនុញ្ញាតឲ្យព្រះអង្គធ្វើបែបនេះទេត្បិតបើមានកំណើតជាពលព្រះហើយគឺជាប់ក្នុងឋានៈនេះអស់រយៈពេល 5,000 ឆ្នាំឯណោះទោះជាស្ដេចផែនដីក៏មិនអាចបំពាននឹងច្បាប់នេះបានដែរដោយមិនអាចប្រគល់ដំណែងធំដុំណាមួយឲ្យនាយកនបានព្រះបាទសកុនបុត្របានត្រឹមតែលើកប្អូនថ្លៃឲ្យមានងារត្រឹមតែខុនលួងព្រះស្ដេចកនតែប៉ុណ្ណោះនេះជាដំណែងមួយដែលមានសិទ្ធិអំណាចត្រួតត្រាអ្នកងារក្នុងក្រុមពលព្រះដូចគ្នាតែក៏មានអំណាចអាចកាត់ទោសនិងផ្ដន្ទាទោសជនណាដែលមាក់ងាយព្រះពុទ្ធសាសនាមិនគោរពអាចារ្យនិងចាស់ព្រឹទ្ធាចារ្យជាដើមការឡើងបុណ្យស័ក្តិតាំងពីក្មេងវត្តរហូតដល់ដំណែងខ្ពស់មួយនៅឯក្នុងរាជវាំងតាមរយៈសាច់ញាតិនេះបានធ្វើឲ្យនាយកនកើតជំងឺរៀបរឹកមិនទាន់មិនយូរប៉ុន្មាននាយកនភ្លេចកំណើតខ្លួនឯងថាជាក្មេងវត្តនៃក្រុមពលព្រះហើយចាប់ផ្ដើមវាយរឹកមាក់ងាយមន្ត្រីឯទៀតឯទៀតដែលធ្វើឲ្យមន្ត្រីជើងចាស់ក្នុងរាជវាំងទាំងឡាយនាំគ្នាស្អប់គុំគួនជាខ្លាំងហើយរៀបចំផែនការប្រឆាំងនឹងនាយកនពួកគេបានទូថ្វាយស្ដេចផែនដីថានាយកនមានគំនិតចង់ក្បត់ចង់ដណ្ដើមរាជហើយត្រូវតែកម្ចាត់ចោលតែម្ដងសិភៅពងសាវតាខ្មែរសរសេរថាស្ដេចសោយរាជគឺព្រះបាទសកុនបុត្រទ្រង់សបិនឃើញនាគរាជដេញខំព្រះអង្គហើយពំយកទាំងស្វេតឆ័ត្ររបស់ព្រះអង្គទៅបាត់ផងពួកហោរាបានទាយពីសបិននោះថាអាចនឹងមានកលាហលកើតឡើងបង្កឡើងដោយព្រះស្ដេចកនដែលកើតនៅឆ្នាំរងគឺឆ្នាំនេះនោះហើយថាត្រូវតែកម្ចាត់នាយកនចោលផែនការនេះត្រូវបានបងស្រីរបស់នាយកនលួចស្ដាប់ឮហើយក៏បានប្រាប់នាយកនឲ្យដឹងខ្លួនជាមុននាយកនក៏រត់ភៀសខ្លួនហើយទៅបង្កទ័ពវាយបកស្ដេចផែនដីវិញនៅក្នុងបេសកកម្មដណ្ដើមអំណាចពីស្ដេចផែនដីនេះនាយកនប្រើប្រាស់អំពើហិង្សាខុសខើនិងបោកប្រាស់រាជឲ្យមកចុះចូលជាមួយនឹងខ្លួននាយកនបានសម្លាប់ចៅហ្វាយខេត្តបាភ្នំដើម្បីដណ្ដើមកាន់កាប់ខេត្តនេះហើយបោកបញ្ឆោតប្រាប់អ្នកស្រុកថាចៅហ្វាយខេត្តនេះក្បត់ទៅចូលដៃជាមួយនឹងព្រះបាទចន្ទរាជាដែលជាព្រះអនុជរបស់ព្រះបាទសកុនបុត្រដែលមានបំណងបបៃខ្លួនឡើងសោយរាជនៅចតុមុខពាក្យឃោសនាថាព្រះចន្ទរាជាមានបំណងក្បត់ស្ដេចផែនដីជាបងបកើតនេះបានបង្កឲ្យមានការមិនទុកចិត្តគ្នារវាងបងនិងប្អូនទីបំផុតព្រះចន្ទរាជាក៏ភៀសប្រកាយចាក់ចោលក្រុងចតុមុខរួចទៅសុំជ្រកកោនជាមួយនឹងស្ដេចសៀមបន្ទាប់មកនាយកនបានប្រាប់អ្នកស្រុកថាតាមពិតការកែនទ័ពនេះគឺដើម្បីដណ្ដើមរាជពីព្រះរាជាយកទៅថ្វាយក្មួយបង្កើតរបស់ខ្លួនដែលត្រូវជាបុត្ររបស់អ្នកម្នាងកេសរបុស្បាទេមិនតែប៉ុណ្ណោះនាយកនប្រកាសថាពេលខ្លួនដណ្ដើមរាជបានពួកពលព្រះទាំងអស់នឹងទទួលបាននៅសេរីភាពជាអ្នកជាធម្មតាឡើងវិញជាការតាក់ទាញទឹកចិត្តអ្នកដទៃនាយកនបានសន្យាថាពេលដែលដណ្ដើមរាជបានរាល់អ្នកជាណាដែលធ្លាប់ធ្វើខ្ញុំគេនឹងបានឡើងធ្វើជាមន្ត្រីហើយរីឯអ្នកដែលធ្លាប់ធ្វើជាមន្ត្រីស្រាប់នឹងបានឡើងជាមន្ត្រីធំជាងនេះទៀតទីបំផុតស្ដេចកនក៏ដណ្ដើមរាជបានពីព្រះបាទស្រីសកុនបុត្រដែលត្រូវជាបងថ្លៃដោយប្រើល្បិចឲ្យដៃជើងរបស់ខ្លួនឈ្មោះអោកមឿនសរិនកែវទៅបង្កប់ខ្លួននៅក្នុងព្រះរាជវាំងហើយឆក់យកឱកាសធ្វើគុតស្ដេចផែនដីតែម្ដងទៅដោយរកគ្រឿងបញ្ចក្សត្រសម្រាប់ឡើងគ្រងរាជមិនឃើញស្ដេចកូនក៏បានចាត់ឲ្យគេធ្វើព្រះខ័នថ្មីហើយរៀបពិធីអភិសេកឡើងសោយរាជសម្បត្តិជាមួយនឹងព្រះខ័នខ្លែងខ្លាយនោះក្នុងគ្រិស្តសករាជ1512នៅរាជធានីទួលបាសានព្រះអង្គមានព្រះនាមក្នុងព្រះរាជសព្ទថាព្រះបាទសម្ដេចព្រះស្រីជាថាធិរាជរាមាធិបតីរាជពងសាវតាខ្មែរសរសេរថាបន្ទាប់ពីដណ្ដើមរាជបានពេញក្នុងដៃហើយស្ដេចកនបានលើកបន្ទប់បពួកនិងគ្រួសាររបស់ខ្លួនឲ្យមានឋានៈធំដុំក្នុងជួរអ្នកដឹកនាំស្ដេចកនលើកឪពុកមីរបស់ខ្លួនឈ្មោះកៅដែលជាមេតបធំឲ្យមានឋានៈជាស្ដេចចៅហ្វាយវាទុលហៈដែលមានឋានន្តរៈសក្ដិខ្ពស់បំផុតនៃមន្ត្រីក្នុងកម្ពុជារដ្ឋនាបុរាណសម័យ
រីឯក្រុមបរិវារដៃជើងដទៃទៀតក៏ព្រះមហាក្សត្រថ្មីនេះប្រទានឲ្យមានយសស័ក្តិតាមគុណបំណាច់រៀងៗខ្លួនផងដែរស្ដេចកនទ្រង់លើកលែងមិនឲ្យយកសួយសារអាកោមួយរដូវតាមបុរាណប្រវេណីដែលផ្លាស់ស្ដេចផែនដីថ្មីម្យ៉ាងទៀតដោយចង់ឲ្យមានជាប់គេដំណែលនៃរាជរបស់ព្រះអង្គព្រះស្រីជាថារាជស្ដេចកនទ្រង់បានបដូររាជធានីពីទួលបាសានទៅទិសខាងកើតហើយសាងក្រុងថ្មីនៅត្រង់ចន្លោះដងតៃតែព្រះអង្គគង់នៅទីនោះបានតែ5ខែប៉ុណ្ណោះក៏ទ្រង់យាងទៅកសាងក្រុងថ្មីមួយទៀតនៅឯភូមិស្រឡប់ពិជ័យចុងខេត្តត្បូងឃ្មុំជាប់ព្រំដែនខេត្តបាភ្នំព្រះស្រីជាថាសោយរាជដោយសុខសន្តិភាពបានតែ3ឬ4ឆ្នាំតែប៉ុណ្ណោះក៏ត្រូវរងនៅសង្គ្រាមស៊ីវិលមួយដែលអូសបន្លាយអស់រយៈពេលជិត10ឆ្នាំជាមួយនឹងព្រះអង្គចន្ទរាជាដែលជាព្រះអនុជរបស់ព្រះបាទសកុណបុត្រដែលវិលត្រឡប់មកពីប្រទេសសៀមដើម្បីច្បាំងដណ្ដើមរាជពីស្ដេចកនវិញព្រះអង្គចន្ទរាជាបានកាន់កាប់តំបន់ខាងលិចតាមមាត់បឹងទន្លេសាបដែលមានសក្តានុពលសេដ្ឋកិច្ចជាងនេះក่อนដែលគ្រប់គ្រងនៅភាគខាងកើតហើយព្រះអង្គចន្ទរាជាទ្រង់យកប្រទេសទុកដាក់ក្នុងកិច្ចការជំនួយជាមួយនឹងបរទេសណាស់រីឯស្ដេចកនវិញមិនយកចិត្តទុកដាក់នឹងកិច្ចការជំនួយទេជាងនេះទៅទៀតដើម្បីតាក់ទាញទឹកចិត្តប្រជារាស្ត្រស្ដេចកនបានបន្ធូរបន្ថយមិនយកពុនដែលធ្វើឲ្យមានវិបត្តិសេដ្ឋកិច្ចហើយនាំឲ្យចាញ់សង្គ្រាមតែម្ដងនៅចុងបញ្ចប់នៃសង្គ្រាមស៊ីវិលនេះព្រះស្រីជាថាព្រះស្ដេចកនត្រូវបានទ័ពរបស់ព្រះអង្គចន្ទរាជាពាត់ជាប់ក្នុងបន្ទាយអស់រយៈពេល3ខែព្រះអង្គត្រូវរងរបួសជាទម្ងន់ហើយត្រូវចាប់ខ្លួនបានហើយនៅទីអវសានស្ដេចកនដែលជាអតីតក្មេងវត្តនៃក្រុមពលព្រះដែលវិញ្ញាណដើមយករាជពីព្រះបាទសកុណបុត្រនេះត្រូវបានទ័ពរបស់ព្រះបាទចន្ទរាជាកាត់ព្រះសិរសាឬកាត់ក្បាលរួចយកទៅដោតនៅខាងមុខបន្ទាយស្រឡប់ពិជ័យដើម្បីជាការបំរាមដល់មនុស្សទូទៅកុំឲ្យធ្វើតម្រាប់តាមចំណែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឯនេះវិញបន្ទាប់ពីឡើងកាន់តំណែងជាប្រធានព្រឹទ្ធសភាតើលោកហ៊ុនសែនមានវិសាលភាពអំណាចបែបណាដែរលោកពុយគៀដែលជាប្រធានក្លឹបអ្នកកសែតកម្ពុជានិងជាអ្នកឆ្លើយឆ្លងសារព័ត៌មានខ្ជូដូរបស់ជប៉ុនបានសរសេរបង្ហោះនៅលើសារព័ត៌មានអនឡាញដែលគាំទ្ររដ្ឋាភិបាល Fresh News ថាអតីតនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានក្លាយជាប្រធានព្រឹទ្ធសភាដែលជាតំណែងផ្ដល់តួនាទីកាន់តែទូលាយមិនត្រឹមតែជាដើមខ្សែអូសបន្ទាត់នយោបាយទៅលើស្ថាប័ននីតិប្រតិបត្តិប៉ុណ្ណោះទេប៉ុន្តែបានបន្លាយរហូតដល់ស្ថាប័ននីតិបញ្ញត្តិដ៏កំពូលមួយទៀតលោកពុយគៀសរសេរថាជាប្រធានគណៈបកកណ្ដាលអំណាចលោកហ៊ុនសែនអាចតែងតាំងដោះដូរនិងមានឥទ្ធិពលពេញលេញទៅលើឥស្សរជននយោបាយគ្រប់រូបសូម្បីតែនាយករដ្ឋមន្ត្រីប្រពន្ធដដែលអះអាងថាលោកហ៊ុនសែននឹងក្លាយជាប្រមុខរដ្ឋស្ដីទីនៅពេលដែលព្រះមហាក្សត្រអវត្តមានពីប្រទេសហើយពេលនោះលោកហ៊ុនសែននឹងចុះហត្ថលេខាលើឯកសារជាតិសំខាន់ៗឬព្រះរាជក្រឹត្យនានាដែរហើយលោកហ៊ុនសែនក៏ជាប្រធានក្រុមប្រឹក្សារាជបល្ល័ង្កដែលជាស្ថាប័នជ្រើសរើសអ្នកស្នងរាជនៅពេលវេលាណាមួយចូលមកដល់ក្រៅពីនេះលោកក៏ជាប្រធានឧត្តមក្រុមប្រឹក្សានៃព្រះមហាក្សត្រដែលប្រជុំដោយឥស្សរជនដែលមានក្រុមងារសុទ្ធសឹងតែជាសម្ដេចនិងជាអតីតឧបនាយករដ្ឋមន្ត្រីថែមទៀតលោកពុយគៀអះអាងថាលោកហ៊ុនសែនមានអត្តនៅនឹងដៃចំនួន3រួចទៅហើយនោះគឺជាប្រធានគណៈបកប្រជាជនកម្ពុជាប្រធានព្រឹទ្ធសភានិងជាប្រធានឧត្តមក្រុមប្រឹក្សាផ្ទាល់ព្រះមហាក្សត្ររីឯអត្តចុងក្រោយគឺប្រមុខរដ្ឋស្ដីទីនោះតែម្ដងលោកថាយោងទៅលើមុខតំណែងនិងតួនាទីដោយបានរៀបរាប់នោះលោកហ៊ុនសែនប្រៀបដូចជាប្រទេសមហាអំណាចមួយនៅលើអាណាចក្រនយោបាយនៅកម្ពុជាព្រោះសម្បីតែនៅរាល់ព្រឹត្តិការណ៍ជាតិទាំងឡាយលោកនឹងត្រូវឋិតនៅទីតាំងដែលមានឋានានុក្រមខ្ពស់ជាងគេបន្ទាប់ពីព្រះមហាក្សត្រនិងនៅតែខ្ពស់ជាងកូនប្រុសរបស់លោកដែលជានាយករដ្ឋមន្ត្រីទៅទៀតអ្នកវិភាគនយោបាយនិងជាប្រធានវេទិកាពលរដ្ឋលោកកឹមសុខបានប្រាប់សារព័ត៌មាន The Cambodia Daily ថា
ការដើរចេញពីតំណែងជានាយករដ្ឋមន្ត្រីនិងពីសមាជិកសភាទៅកាន់តំណែងជាប្រធានព្រឹទ្ធសភាមិនមែនជាការដើរចេញពីអំណាចទេប៉ុន្តែជាល្បែងពង្រឹងគ្រឹះអំណាចគ្រួសារដោយប្រើស្ថាប័នព្រឹទ្ធសភាជាឧបករណ៍សម្រាប់ប្រថាប់ត្រានិងគៀបសង្កត់ជាចំហដោយប្រើគណៈបកប្រជាជនកម្ពុជាជាឈ្នន់ទាំងភ្លឺទាំងងងឹតកាន់តែងាយស្រួលជាងមុនតែប៉ុណ្ណោះលោកកឹមសុខបញ្ជាក់ថាលោកហ៊ុនសែនឡើងកាន់តំណែងជាប្រធានព្រឹទ្ធសភានេះគឺប្រៀបដូចជាស្ដេចកនជ្រែករីកដូច្នោះដែរព្រោះថាគាត់នឹងឈានទៅកាន់ទីខ្ពស់លើគេបង្អស់ក្នុងការបញ្ជានយោបាយពីក្រៅខ្នងដែលអាចធ្វើឲ្យគាត់មានសិទ្ធិបង្ខំព្រះមហាក្សត្រចាក់ចេញពីប្រទេសគ្រប់ពេលវេលាដើម្បីឲ្យគាត់និងកូនរបស់គាត់គឺលោកហ៊ុនម៉ាណែតអាចប្រើអំណាចតាមអំពើចិត្តក្នុងនាមជាស្ដេចឪពុកហើយនាយករដ្ឋមន្ត្រីជាកូនក្នុងការដឹកនាំប្រទេសដ៏កំសត់មួយនេះប៉ុន្តែអំណាចពីអ្នកឪពុកកូននេះគឺគ្រាន់តែជាអំណាចខុសរដ្ឋធម្មនុញ្ញនិងក្បត់ឆន្ទៈប្រជាជាតិខ្មែរតែប៉ុណ្ណោះអ្នកសង្កេតការនិយាយថាស្ថានភាពរបស់ប្រទេសកម្ពុជាក្នុងរជ្ជកាលដឹកនាំរបស់លោកហ៊ុនសែននិងត្រកូលហ៊ុនទាំងមូលបច្ចុប្បន្ននេះមានភាពស្រដៀងគ្នាច្រើនទៅនឹងស្ថានភាពដឹកនាំប្រទេសរបស់ស្ដេចកនដែលជាចៅជ្រែករីកដែរបើតាមឯកសារពង្សាវតារខ្មែរឲ្យដឹងថាស្ថានភាពប្រទេសដែលគ្រប់គ្រងដោយស្ដេចកនញោមញីទៅដល់អំពើពុករលួយសេដ្ឋកិច្ចធ្លាក់ចុះរាជកន្តក្រលបែងស៊ីសង2លីអាវ៉ាសាយគ្រប់ទិសទីចោរកម្មកាប់សម្រាប់រាជគ្មានត្រាប្រណីនិងភាពអសកម្មរបស់មន្ត្រីរាជការនាសម័យនោះជាច្រើនទៀតរហូតមកទល់ពេលនេះគ្មានប្រវត្តិវិទូណាមួយសម្ដែងមោទនភាពអំពីការដឹកនាំរបស់ស្ដេចកនងារសម័យនោះទេក្រៅតែពីលោកហ៊ុនសែននិងក្រុមមន្ត្រីរបស់លោកនោះលោកហ៊ុនសែនម្ដងមកកាលហាក់ចង់ប្រាប់មហាជនថាលោកជាស្ដេចកនចាប់ជាតិថែមទៀតហើយរីឯក្រុមមន្ត្រីដែលអែបអបរបស់លោកឯទៀតក៏កាន់តែខំយកចិត្តមេកោយរបស់ខ្លួនដោយសាងសង់រូបសំណាក់ស្ដេចកនមានមុខមាត់ស្រដៀងគ្នាទៅនឹងលោកហ៊ុនសែនតែម្ដងអ្នកវិភាគនយោបាយលោកកឹមសុខបានប្រាប់លោកហ៊ុនសែនថាកុំចេះតែមានមោទនភាពប្រៀបធៀបខ្លួនឯងទៅនឹងស្ដេចកនដោយមិនព្រមកែខ្លួនឬទុកពេលឲ្យជ្រុលកែមិនទាន់ដោយស្ដេចកនអីពីព្រោះការដឹកនាំរបស់លោកហ៊ុនសែនបច្ចុប្បន្នធ្លាក់ក្នុងវិបត្តិឧបាយមុខធ្ងន់ធ្ងរអយុត្តិធម៌ច្របល់សង្គមដូចសម័យស្ដេចកនអញ្ចឹងដែរលោកបន្តថាដោយសារតែវិបត្តិជាតិធំពេកស្ដេចកនត្រូវបានប្រជារាស្ត្រស្អប់គ្មានកម្លាំងការពារគ្រប់គ្រាន់ហើយក៏ត្រូវបានទ័ពរបស់ព្រះបាទចន្ទរាជាកាត់ក្បាលនៅឆ្នាំ1525នៅបន្ទាយស្រឡប់ពិជ័យក្នុងទឹកដីព្រៃនគរលោកបន្តថាចំណុចដូចគ្នាពីររវាងសម័យស្ដេចកននិងសម័យដែលចូលសែនគឺអំពើអបាយមុខបំផ្លាញជាតិហួសប្រមាណនិងការទទួលរងនៅសម្អប់របស់ប្រជារាស្ត្រលោកប្រមានថាលោកហ៊ុនសែនបើនៅតែបន្តមានអ្នកមិនកែប្រែស្ថានភាពលួងចិត្តប្រជារាស្ត្រឲ្យទាន់ពេលទេទោះលោកហ៊ុនសែនអាចគេចផុតពីទណ្ឌកម្មរបស់ប្រជារាស្ត្រខ្មែរដែលកំពុងតែស្អប់យ៉ាងខ្លាំងដោយសពថ្ងៃនេះក៏ដោយក៏អំពើឧក្រិដ្ឋចំពោះជាតិដែលលោកហ៊ុនសែនបានប្រព្រឹត្តរាប់មិនអស់និងខ្លាចជាការសាងបាបកម្មទុកឲ្យកូនចៅរបស់គាត់ប្រឈមជាមិនផុតឡើយលោកកឹមសុខបន្តថាពុតណាស់ទណ្ឌកម្មមានលក្ខណៈខុសគ្នាមែនសម័យបុរាណគេកាត់ក្បាលប៉ុន្តែសម័យនេះទណ្ឌកម្មគឺការជាប់គុកហើយអំណាចត្រូវរលីកខ្សលលោកកឹមសុខបន្តថាលោកហ៊ុនសែនដឹងថាទោះគាត់គេចផុតពីការកាត់ទោសព្រោះតែគាត់ចាស់ជរាពេកហើយក៏គាត់នៅតែបារម្ភថាប្រជារាស្ត្រខ្មែរនឹងកាត់ទោសបំផ្លាញភ្នោឬធាតរបស់គាត់ដែរដោយមូលហេតុនេះហើយទើបលោកហ៊ុនសែនប្រឹងរុញឲ្យលោកហ៊ុនម៉ាណែតពុះពៀការពារអំណាចឲ្យបានដើម្បីរក្សាប្រជាជនគ្រួសារផងនិងអាចការពារភ្នោឬធាតរបស់គាត់ទៅថ្ងៃក្រោយផងអ្នកសង្កេតការរូបនេះនិយាយថាលោកហ៊ុនសែនអ្វីដែលខ្លាចបំផុតនោះគឺនៅត្រង់ថាគាត់មានចំណុចឧក្រិដ្ឋជាច្រើនទៀតលើសពីស្ដេចកនដោយជាការប្រគល់ទឹកដីជាតិខ្មែរឲ្យបរទេសគ្រប់គ្រងហើយចំណែកស្ដេចកនដឹកនាំបង្កអបាយមុខក្នុងផ្ទៃក្នុងជាតិធ្វើឲ្យរាស្ត្រស្អប់ក៏ពិតមែនតែមិនដែលកាត់ទឹកដីខ្មែរឲ្យបរទេសណានោះទេប៉ុន្តែក្រោមការដឹកនាំរបស់លោកហ៊ុនសែនបានបង្កភ័យយន្តរាយក្នុងផ្ទៃក្នុងជាតិផង
នឹងធ្វើឲ្យបាត់បង់ទឹកដីខ្មែរទាំងដីគោកតាមព្រំដែនផ្ទៃសមុទ្រដូចជាកោះត្រល់ថែមទាំងបង្ហូរនិគមជនវៀតណាមខុសច្បាប់ចូលមកកម្ពុជាងាយងាយផងលោកបន្តថាកម្រិតអបាយមុខធំប៉ុនស្ដេចកនប្រជារាស្ត្រខ្មែរមិនអាចអនុគ្រោះឲ្យបានផងដូច្នេះប្រជារាស្ត្រខ្មែរនាសម័យនេះរឹតតែពិបាកអនុគ្រោះឲ្យសន្តតិវង្សហ៊ុនសែនបានណាស់បើពួកគេមិនភ្ញាក់រលឹកកែសម្រួលលួងចរិះឲ្យទាន់ពេលវេលាទេនោះខ្ញុំតាំងសារដា The Cambodia Daily Washington លោកកថាស្ថិតិទេសចរកម្ពុជាបង្ហាញថាក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិរយៈពេល3ថ្ងៃប្រទេសកម្ពុជាមានភ្ញៀវទេសចរជាតិនិងអន្តរជាតិធ្វើដំណើរកំសាន្តនៅទូទាំងប្រទេសជាង13លាននាក់លើសពីឆ្នាំ2023ប្រមាណជា200,000នាក់ខណៈតួលេខភ្ញៀវទេសចរថ្ងៃចូលឆ្នាំចុងក្រោយមិនទាន់ត្រូវបានរាប់បញ្ចូលនៅឡើយនាយកដ្ឋានស្ថិតិទេសចរកម្ពុជាបានចេញសេចក្តីរាយការណ៍ស្តីអំពីស្ថិតិទេសចរកាលពីថ្ងៃទី16ខែមេសាឆ្នាំ2024នេះថាក្នុងចំណោមភ្ញៀវទេសចរទាំងជាង13លាននោះមានភ្ញៀវទេសចរបរទេសជាង80,000នាក់ដែលធ្វើដំណើរកំសាន្តក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរនៅទូទាំង25ខេត្តរាជធានីខេត្តនៃប្រទេសកម្ពុជាដូចជាការធ្វើដំណើរកំសាន្តទៅតំបន់វប្បធម៌តំបន់ឆ្នេរតំបន់អេកូទេសចរនិងតំបន់ជាច្រើនផ្សេងទៀតប្រពន្ធដដែលលើកឡើងថាតំបន់វប្បធម៌មានទេសចរទៅកំសាន្តជាង1លាននាក់ក្នុងនោះមានភ្ញៀវបរទេសជាង10,000នាក់ចំណែកឯតំបន់ឆ្នេរមានទេសចរទៅកំសាន្តជាង1,500,000នាក់ក្នុងនោះមានភ្ញៀវទេសចរបរទេសជាង10,000នាក់ផងដែរខណៈតំបន់អេកូទេសចរមានភ្ញៀវបរទេសទៅកំសាន្តត្រឹមតែជាង100,000នាក់ប៉ុណ្ណោះក្នុងនោះភ្ញៀវទេសចរបរទេសក៏មានជាង1,000នាក់ដែរនាយកដ្ឋានស្ថិតិទេសចរកម្ពុជាបញ្ជាក់ថាក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិរយៈពេល3ថ្ងៃនេះខេត្តកំពង់ចាមជាប់ចំណាត់ថ្នាក់លេខ1គឺមានទេសចរជាង3លាននាក់ខណៈភ្ញៀវទេសចរបរទេសមានជាង300នាក់ចំណែកឯខេត្តកំពង់ស្ពឺជាប់ចំណាត់ថ្នាក់លេខ2គឺមានភ្ញៀវទេសចរជាង1លាននាក់ខណៈភ្ញៀវទេសចរបរទេសមានជាង1,000នាក់ដោយឡែកខេត្តបាត់ដំបងជាប់ចំណាត់ថ្នាក់លេខ3គឺមានភ្ញៀវទេសចរជាង1លាននាក់ខណៈភ្ញៀវទេសចរបរទេសក៏មានជាង1,000នាក់ដែរតែទិននឹងថ្ងៃបុណ្យចូលឆ្នាំខ្មែរនៅពេលនេះកាលពីថ្ងៃទី17ខែមេសាឆ្នាំ2023កន្លងទៅក្រសួងទេសចរធ្លាប់ចេញសេចក្តីរាយការណ៍ស្តីអំពីស្ថិតិភ្ញៀវទេសចរដែលធ្វើដំណើរកំសាន្តក្នុងពិធីបុណ្យចូលឆ្នាំខ្មែររយៈពេល3ថ្ងៃនៃពិធីបុណ្យប្រពៃណីជាតិឆ្នាំ2023ថាមានភ្ញៀវទេសចរដើរលេងកំសាន្តនៅទូទាំងប្រទេសសរុបជាង13លាននាក់មួយសែនជាង13លាន100,000នាក់ប៉ុណ្ណោះខណៈភ្ញៀវបរទេសក៏មានត្រឹមតែជាង 50,000 នាក់ដែរតួលេខស្ដីអំពីស្ថិតិទេសចរដែលធ្វើដំណើរកំសាន្តក្នុងពិធីបុណ្យចូលឆ្នាំខ្មែរក្នុងឆ្នាំនេះបញ្ជាក់ថាពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិឆ្នាំ2024នេះមានភ្ញៀវទេសចរច្រើនជាងឆ្នាំ2023កន្លងទៅទោះបីជាឆ្នាំនេះរាជរដ្ឋាភិបាលបានផ្អាកប្រារព្ធពិធីអង្គរសង្ក្រាន្តក៏ដោយក៏ជាងនេះទៅទៀតថ្ងៃបុណ្យចូលឆ្នាំចុងក្រោយគឺថ្ងៃទី16ខែមេសានេះមិនទាន់ត្រូវបានរាប់បញ្ចូលចំនួនទេសចរនៅឡើយទេទោះជាយ៉ាងណាក៏ដោយក្រុមអ្នកសង្កេតការលើកឡើងថាសេចក្តីរាយការណ៍ស្ថិតិភ្ញៀវទេសចរនៃនាយកដ្ឋានស្ថិតិទេសចរកម្ពុជាជាសេចក្តីរាយការណ៍ដែលមិនគួរឲ្យទុកចិត្តបានទេព្រោះថាភ្ញៀវទេសចរឆ្នាំ2024នេះមិនគួរមានចំនួនច្រើនជាងឆ្នាំ2023ដែលរាជរដ្ឋាភិបាលបានប្រារព្ធពិធីអង្គរសង្ក្រាន្តនោះទេលើពីនេះទៅទៀតចរន្តសេដ្ឋកិច្ចក្នុងប្រទេសកម្ពុជាក៏មិនមានភាពល្អប្រសើរដែរនៅឆ្នាំនេះគឺមានន័យថាពលរដ្ឋខ្មែរបានជួបវិបត្តិហិរញ្ញវត្ថុស្ទើរតែគ្រប់គ្នានៅឡើយដូច្នេះតួលេខភ្ញៀវទេសចរដែលមានចំនួនកើនឡើងជាងឆ្នាំមុននោះ
ហាក់បីដូចជាមានទំនោរខាងនយោបាយជួយលើកមុខមាត់រដ្ឋាភិបាលថ្មីរបស់លោកហ៊ុនម៉ាណែតជាជាងការពិតជាក់ស្ដែងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិក្នុងឆ្នាំ2024នេះរាជរដ្ឋាភិបាលថ្មីរបស់លោកហ៊ុនម៉ាណែតមិនបានប្រកាសប្រារព្ធពិធីអង្គរសង្ក្រាន្តដូចឆ្នាំមុនទេក្នុងនោះមតិខ្លះលើកឡើងថាការផ្អាកនេះគឺដោយសារតែរដ្ឋាភិបាលខ្វះថវិកាខណៈរាជរដ្ឋាភិបាលក៏មិនបានបញ្ជាក់អំពីមូលហេតុនៃការផ្អាកធ្វើពិធីអង្គរសង្ក្រាន្តនេះដែរតែទៅនឹងបញ្ហានេះអ្នកជំនាញសេដ្ឋកិច្ចកម្ពុជាបណ្ឌិតគីសេរីវត្តបានលើកឡើងកាលពីពេលថ្មីៗនេះថាវិស័យទេសចរកម្ពុជាគឺជាផ្នែកមួយជំរុញសេដ្ឋកិច្ចប្រទេសកម្ពុជាប៉ុន្តែសប្តាហ៍នេះគឺមានតែទេសចរលបែងនៅតាមខេត្តជាប់ព្រំដែនប៉ុណ្ណោះមិនមែនទេសចរដើរលេងចាយលុយក្នុងដំណើរកំសាន្តនៅទូទាំងប្រទេសនោះទេដូច្នេះវិស័យទេសចរនៅប្រទេសកម្ពុជាមិនអាចងើបឡើងវិញបានទេក្នុងរយៈពេល4ទៅ5ឆ្នាំខាងមុខនេះហើយវិស័យមួយនេះក៏មិនអាចជំរុញសេដ្ឋកិច្ចប្រទេសកម្ពុជាឲ្យមានភាពល្អប្រសើរឡើងវិញដែរបច្ចុប្បន្ននេះបុណ្យចូលឆ្នាំថ្មីឆ្នាំប្រពៃណីខ្មែរឆ្នាំរោងឆោស័កពុទ្ធសករាជ2567បានចាប់ផ្ដើមកាលពីថ្ងៃសៅរ៍5កើតខែចែកត្រូវនៅថ្ងៃទី13ខែមេសាគ្រិស្តសករាជ2024វេលាម៉ោង10:17នាទីនិង24វិនាទីដែលប្រជាជាតិខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសរៀបចំតុបតែងពន្លឺភ្លើងពណ៌តាមលំអតាមគេហដ្ឋានរៀងៗខ្លួនដើម្បីអបអរសាទរស្វាគមន៍ទទួលទេវតាថ្មីព្រះនាមមហោទរាទេវីជាបុត្រីទី7របស់កបិលមហាព្រំទៅតាមទំនៀមទម្លាប់ប្រពៃណីជាតិដែលធ្លាប់ប្រារព្ធជារៀងរហូតមកលោកអ្នកនាងជាទីមេត្រីជាបន្តរទៀតនេះសូមជូនព័ត៌មានអន្តរជាតិប្រទេសវៀតណាមដែលមានគុណធម៌ដែលមានគុណសម្ពុះដល់ធំធេងលើបកប្រជាជនកម្ពុជាព្រោះបានជួយបាក់នេះឲ្យឡើងកាន់អំណាចក្រោយពីប្រទេសវៀតណាមលើកទ័ពវាយលុកលុយប្រទេសកម្ពុជាផ្ដួលរំលំរបបកម្ពុជាប្រជាធិបតេយ្យខ្លាយជាប្រទេសមួយនៃប្រទេសដងទន្លេមេគង្គរួមនឹង5ប្រទេសទៀតបានចេញសេចក្តីថ្លែងការណ៍ថាព្រែកជីកហ្វូណនដេជោអាចនឹងប៉ះពាល់ជីវៈចម្រុះបរិស្ថានទន្លេមេគង្គបើត្រូវបានស្ថាបនានោះសារព័ត៌មានវៀតណាម VN Express បានចុះផ្សាយសេចក្តីរាយការណ៍កាលពីពេលថ្មីៗនេះថាប្រទេសវៀតណាមដាក់ស្នើទៅរាជរដ្ឋាភិបាលកម្ពុជាឲ្យចែករំលែកព័ត៌មាននិងការផ្សាយតម្លៃអំពីផលប៉ះពាល់ជីវៈចម្រុះបរិស្ថានទន្លេមេគង្គអ្នកនាំពាក្យរងក្រសួងការបរទេសវៀតណាមលោកឌွាន់ខាក់វៀតនិយាយថាវៀតណាមគ្រប់គ្រងការអភិវឌ្ឍផ្លូវនាវាចរនៃដងទន្លេមេគង្គព្រោះថាមានសារៈសំខាន់មានសារៈប្រយោជន៍ជាច្រើនក្នុងកំណើនសេដ្ឋកិច្ចហើយមានសារៈសំខាន់ដល់កិច្ចសហការដែលសម្ដៅគ្រប់គ្រងជាជារិភាពនៃធនធានទន្លេមេគង្គអ្នកនាំពាក្យក្រសួងការអ្នកនាំពាក្យរងក្រសួងការបរទេសវៀតណាមបានទាមទារឲ្យមានការផ្ដល់ចម្លើយពីរាជរដ្ឋាភិបាលកម្ពុជាចំពោះផែនការស្ថាបនាព្រែកជីកហ្វូណនដេជោថាតើអាចប៉ះពាល់កម្រិតណាចំពោះជីវៈចម្រុះធនធាននិងផ្ដល់ប្រយោជន៍នៃទន្លេមេគង្គគម្រោងព្រែកជីកហ្វូណនដេជោមានបណ្ដោយ180គីឡូម៉ែត្រដែលកំណត់តភ្ជាប់ពីដងទន្លេមេគង្គនៃផ្នែកមួយក្នុងប្រទេសកម្ពុជារហូតដល់ឆ្នេរសមុទ្រនៃឈូងសមុទ្រថៃនៅភាគនិរតីនៃប្រទេសកម្ពុជាព្រែកជីកនេះគេរំពឹងថានឹងចាប់ផ្ដើមស្ថាបនាចាប់ពីឆ្នាំ2028នេះបើយោងតាមឯកសារមួយដែលប្រទេសកម្ពុជាបញ្ជូនទៅឲ្យគណៈកម្មការទន្លេមេគង្គកាលពីខែសីហាឆ្នាំ2023ប្រទេសដែលជាប់ដងទន្លេមេគង្គកំពុងបានផ្ដល់ប្រយោជន៍ពីធនធានទន្លេនេះមានប្រទេសចិនភូមាលាវថៃកម្ពុជានិងវៀតណាមប៉ុន្តែប្រទេសវៀតណាមស្ថិតនៅខ្សែទឹកខាងក្រោមដែលជាប្រទេសមួយស្រូបបានអត្ថប្រយោជន៍ពីធនធានទន្លេមេគង្គច្រើនជាងគេលោកឌွាន់ខាក់វៀត
អ្នកនាំពាក្យរងក្រសួងការបរទេសវៀតណាមបានស្នើឲ្យប្រទេសកម្ពុជាបង្ហាញកិច្ចសហការឲ្យស៊ីជម្រៅជាមួយនឹងវៀតណាមនិងគណៈកម្មការទន្លេមេគង្គដោយចែកចាយព័ត៌មានដោយតម្លាភាពព្រោះការអាចប៉ះពាល់ជីវៈចម្រុះបរិស្ថានប្រព័ន្ធអេកូក្នុងទន្លេមេគង្គនិងតំបន់ទន្លេមេគង្គដោយត្រូវធានាថាអត្ថប្រយោជន៍បានដល់គ្រប់ប្រទេសទាំងអស់នៃតំបន់ទន្លេមេគង្គតាមលោកឌួនខាងវៀតការប្រើប្រាស់ធនធានទន្លេមេគង្គគឺបានមកពីអាងទន្លេមេគង្គដែលមាននិរន្តរដល់ជីវភាពសម្រាប់សហគមន៍នៃប្រទេសតាមដងទន្លេមេគង្គអ្នកសង្កេតការណ៍ថាមានកត្តា3យ៉ាងនៅពីក្រោយប្រទេសកម្ពុជាដែលមានផែនការស្ថាបនាជីកព្រែកហ្វូណនដែលជួរនេះទី1លោកហ៊ុនសែនចង់បង្កើតស្នាដៃរបស់លោកនៅឈ្មោះថាព្រែកជីកហ្វូណនដែលជួរដែលជួរសម័យនេះមានតែដែលជួរសែនទេដែលអាចមានអំណាចលើសលប់បំផុតប៉ុន្តែហ្វូណនគឺជាសម័យកាលមួយនៃការចាប់ផ្ដើមកកើតទឹកដីប្រទេសកម្ពុជាទី2ជាការតម្រូវនៃសក្តីត្រូវការលើវិស័យកសិកម្មនិងជលផលដែលជាផ្នែកមួយជួយជំរុញវិស័យសេដ្ឋកិច្ចទី3មានគោលដៅវែងឆ្ងាយជាងនេះទៅទៀតការងារចល័តកងទ័ពចិនបើទ័ពចិនមាននៅមូលដ្ឋានទ័ពជើងទឹករៀមក្នុងប្រទេសកម្ពុជាការចល័តកងទ័ពចិនអាចកើតមានករណីមានចំនួនប្រដាប់អាវុធអាចកើតមានរវាងប្រទេសកម្ពុជានិងវៀតណាមតែទោះជាបែបនេះក្តីកាលពីថ្ងៃទី9ខែមេសាលោកហ៊ុនសែនដែលមានឋានៈជាប្រធានព្រឹទ្ធសភាបានច្រានចោលចំពោះការលើកឡើងទាំងឡាយណាដែលថាផែនការជីកព្រែកហ្វូណនដែលជួរដើម្បីសម្រួលចល័តទ័ពនាវាទ័ពជើងទឹកចិនមកកាន់ទន្លេមេគង្គនោះលោកហ៊ុនសែនបានថ្លែងថាប្រទេសកម្ពុជាមិនអនុញ្ញាតឲ្យមានកងទ័ពបរទេសបោះទីតាំងនៅលើប្រទេសកម្ពុជាជាដាច់ខាតកងទ័ពនៃប្រទេសណាក៏ដោយដែលលោកថានេះជាការកំណត់ដោយរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាលោកបញ្ជាក់ថាបើរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាចែងដូចនេះគ្មានទេការអនុញ្ញាតឲ្យទ័ពបរទេសឈរជើងលើទឹកដីកម្ពុជាហើយកុំសង្ស័យថាមានទ័ពចិនមានមូលដ្ឋានទ័ពរបស់ខ្លួននៅលើទឹកដីកម្ពុជាឲ្យសោះលោកបញ្ជាក់ថាព្រែកជីកហ្វូណនដេជោមានសារៈសំខាន់បំផុតនៅលើវិស័យដឹកជញ្ជូនកសិកម្មនិងធារាសាស្ត្រដែលផ្ដល់ផលប្រយោជន៍ដល់ប្រជាជនប្រកបមុខរបរកសិកម្មនិងនេសាទទៅតាមតំបន់នៃព្រែកជីកហ្វូណនដេជោនេះប៉ុន្តែព្រែកជីកនេះត្រូវបានគេទទួលព័ត៌មានថាស្ថិតក្រោមប្រាក់បំណុលរបស់ចិនរាប់ពាន់លានដុល្លារលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងក៏អាចស្វែងរកទំព័រ Facebook របស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearofavorkh សូមជម្រាបថានេះជាការបើកទំព័រជីវិតទី2នៃសារព័ត៌មាន The Cambodia Daily លើប្រព័ន្ធអ៊ីនធឺណិតដែលយើងនឹងនាំមកជូនលោកអ្នកនាងនូវព័ត៌មានទាន់ហេតុការណ៍ស្រីរាជការលម្អិតបទវិភាគនិងវេទិកាសួរដេញដោលនានាពាក់ព័ន្ធនឹងស្ថានភាពនយោបាយយោធាសេដ្ឋកិច្ចសិល្បៈវប្បធម៌ការអប់រំកីឡានិងកម្មវិធីជាច្រើនទៀតសារព័ត៌មាន The Cambodia Daily ជាសារព័ត៌មានឯករាជ្យដែលបំរើនិងដើរតាមបន្ទាត់នីតិវិទ្យាជីវៈសារព័ត៌មាននិយាយការពិតឥតភ័យខ្លាចដាក់ក្រុមក្នុងទិសដៅធ្វើវិភាគទានផ្ដល់យុត្តិធម៌សង្គមហើយមិនថិតក្រោមឥទ្ធិពលបុគ្គលក្រុមបកឬពួកណាមួយនោះឡើយលោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្មវិធីផ្សាយសារព័ត៌មាន Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរទៅកាន់កម្មវិធីផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearofavorkh សូមជូនពរលោកអ្នកនាងឲ្យបានប្រកបតែសេចក្ដីសុខសេចក្ដីចម្រើនគ្រប់ទិវារាត្រីសូមជម្រាបលា